យើងជូនបងប្អូនបងទី12ជិតដល់ថ្ងៃប្រឡងអូនណាគេលក់ឲ្យស្រួលណាពេលឃើញមុខបងគឺ good night តែម្ដងអីគេ sleep well ឯង sleep well ជូនបងប្អូនបងណាទី12មិញតែជូនបងប្អូនប្រឡងជាប់បងប្អូនប្រឡងមិនជាប់ជារឿងរបស់បងអូនមិនមែនរឿងបងទេបងណាបងជូនបងតែមួយម៉ាត់ទេចេះគឺជាប់អូនចេះគឺជាប់អូនណាបងប្អូនអើយថ្ងៃនេះមកថតកុនមិនតែជប់នោះមុខអីក៏សសយ៉ាងនេះមិនដឹងជាប្រើផលិតផលអីទេបងប្អូនចាំខ្ញុំទៅសួរគាត់ទាំងអស់គ្នាផលល្អបងតោះចាំខ្ញុំបង្ហាញគាត់ណាមាន2 3នាក់ប៉ុណ្ណឹងសូមជួយគាត់បងអូសុស្ដីបងព្រលៀមសើអីស្អកល្អម្លេះផលិតផលល្អតែប៉ុណ្ណឹងបងហ្នឹងរបស់ថ្លៃបងថ្លៃដាក់ទៅសស្គូណាមកសស្គូសកបសចេះតែស្អីហ្នឹងមែនមែនណាណែនឹងមិនទុនប៉ណ្ណាក៏បានជិះតាមក្មួយបងមកសុំសួរសិនទៅមកនេះមកនេះលៀបលៀបម្ដងរកតារិសាបានប្រហែលថ្ងៃអត់ទេខ្ញុំមានលៀបអីណាបងសាច់មុខធម្មជាតិខោពីគេងលុបតតក់ហ្នឹងហ្នឹងពុតធូអត់មានលៀបអីបើលៀបអីទៀតទេມັນទៅសបមិនទៅហ្នឹងហើយអត់ហ៊ានប្រើអីបងខ្លាចអាឡែស៊ីមុខអាចទៅជិះហាងមកណាកន្លែងគូចាំណាស់ណាសិនខ្ញុំប្រាប់គេអត់ឲ្យទៅចាំនៅសាកដាមអត់មានឈ្មោះណាស់ត្រង់ខ្ញុំប្រាប់គេអត់ទៅបងមិនប្រាប់ឈ្មោះហីបងគាត់ហាងឆេងគេអូមកសុំជួបម្នាក់ទៀតមិនជួបអូនមកហើយអូនអត់ជួយអូនបើផ្នែកបើផ្នែកនេះបើបងបើបើអូបើហើយអូនមកពីជប៉ុនខាងណាដែរខ្ញុំមកខេត្តកាវ៉ាសាគីអូខេត្តកាវ៉ាសាគីទីក្រុងអូជីកុអូជីកុអូអាចជួយមកតោះឲ្យណាម៉ាស្តេអូអាម៉ាស្តេអានេះទីមកជីកាតោះមកជីកាណាចាំនិយាយថាអានេះផាត់មកផាត់អីមកអាផាត់ថ្មិញហ្នឹងបាទមកអាផាត់ថ្មិញអសអីបាទថ្មិញសស្រាប់អីមានសស្រាប់ណាបាទមកណាញ់គេហាយទៅក៏ហាយខ្លួនឯងអឺនិយាយដើមគេច្រើនគេងាកងាកឡើងជុំអូនេះកាមេរ៉ាណ៎នេះផ្នែកនេះណ៎បាទអស់ហើយណ៎អស់ហើយបងមកសុំចောက်អាយ៉ាហើយដែរផ្នែកខ្ញុំបើកក៏បើកបិទក៏បើកចំណាយចំណាយនេះត្រឹមគេនេះបើកក៏បើកបិទក៏បើកបើកក៏បើកបិទក៏បើកអរសុំទៅបងមិនយើងមានបងសាក់នឹងអត់ធ្វើឬក៏ឬក៏បាសសាក់អញ្ចឹងនិយាយទៅយើងឆ្លៃម៉ូតបែបបាបាអញ្ចឹងបងវាល្វីធម្មជាតិហ្មងយើងអញ្ចឹងមែនសាក់យើងក៏គេអញ្ចឹងទេណាអត់ទេបងតែយើងឆ្លៃម៉ូតអញ្ចឹងអូតាប៉ិតស្អាតបាទេប៉ុន្តែយើងចូលចិត្តអក្រក់អក្រក់អញ្ចឹងបងអក្រក់ណាម៉ូតគេស្អាតពេញនិយមស៊ីវិល័យអញ្ចឹងនិយាយថាជាតួកុនថតស្អាតស្អាតនេះអត់ឆ្លៃហ្មងឆ្លៃឈុតអញ្ចឹងអញ្ចឹងបងឆ្លៃឈុតអញ្ចឹងយល់ឡៃវាពីកណើតយើងមកសម្លាញ់ចាំមកគេថាចូលបើគេថាហ្អាយស្អាតដូចតួកុនណាឥឡូវយើងតួកុនណាដឹងហើយបងដូចមែនអត់ចោះបងបងទៅណឹកទៅដឹងថាពេលហ្នឹងថាស្អាតដូចតួកុនហ្នឹងហើយណាតួកុនមានច្រើនណាបងមួយតួកុនលុយមួយតួកុនម្ល៉េះហ្នឹងចារឿងម្ល៉េះថ្ងៃហ្នឹងរឿងអីថ្ងៃហ្នឹងរឿងតួធ្លាប់មក director ចាគេណារីតាចូល make up ឲ្យហ្នឹងចូលធ្វើសក់ឲ្យនេះចូលធ្វើឲ្យព្រោះមុខមុខលត្រែសាច់ឈប់ឈោផងមុខមិនខាតទេមុខដាក់បាញ់អីដាក់ព្រមហ្នឹងហ្មងសំងមុខមួយនេះហើយនឹងអាចនឹងសក់ឈឺអូយបងឆៃប៉ាន់ណានេះថតទុកថតទុកកន្លែងខ្វែងខ្វែងនៅស្រុកខ្ញុំអូយខ្វែងខ្ញុំខ្លាចខ្មួយមួយឯងខ្លាចខ្ញុំវិញនេះខ្មួយខ្លាចមែនទេអូយទឹកនេះទុកកន្លែងខ្មួយហីបងអូយឆៃប៉ាន់ឆៃប៉ាន់
ដកដូចអូសោះអឺឈឹមឆៃបាត់ហើយមានសន្តមមកពីជុំគេចាយលុយអស់ហើយយើងនៅមាសទៀតអានោះគេប្រាក់ដល់ជុំទេជុំចាប់ក៏ដាស់ទុកហើយខ្លាច់ខ្លាច់ខ្មៅមែនបងហ៎ខ្លាច់ខ្មៅហ្នឹងហើយគាត់ដល់ជុំហ្នឹងទៅទូឆ្លាក់មិនជួយនិយាយវីដេអូញ៉ាំគ្រប់3នាទីវាបានលោតពាណិជ្ជកម្មហើយបង3នាទីបានពាណិជ្ជកម្មវិញនេះជួយនិយាយបងឯងចំ3នាទីជួយនិយាយបងគ្រប់3នាទី5នាទីទៅវាលោតពាណិជ្ជកម្មពីបៃតងអញ្ចឹងហ៎អត់ទេខ្ញុំសួរបងឯងផលពេលណាវិញនិយាយចេះបងអើផលស្កេតយកម៉ោង8យប់យប់ហ្នឹងមែនហ្នឹងហើយបើផលយប់ហ្នឹងយើងជូនបងប្អូនបងទី12ជិតដល់ថ្ងៃប្រឡងអូណាគេលក់ឲ្យស្រួលណាពេលឃើញមុខបងគឺ good night តែម្ដងអីគេ sleep well អី sleep well ជូនបងប្អូនបងណាទី12មិនតែជូនបងប្អូនបងប្រឡងជាប់បងប្អូនប្រឡងមិនជាប់ជារឿងរបស់បងអូនមិនមែនរឿងបងទេណាបងណាបងជូនតតែប្រហែលតែចេះគឺជាប់អូនចេះគឺជាប់អូនណាគ្រប់អូនគ្រប់ប្រាំទីអរគុណអរគុណ